ចាសសូមជម្រាបសួរប្រិយមិត្តទស្សនិកជនជួបជាមួយនឹងនាងខ្ញុំថុនសេកេតុមីលីសូមស្វាគមន៍មកកាន់ការផ្សាយនៃវគ្គព័ត៌មានសេដ្ឋកិច្ចនៅថ្ងៃនេះប្រិយមិត្តទស្សនិកជននាងខ្ញុំសូមជម្រាបជូនព័ត៌មានសេដ្ឋកិច្ចជាតិរបស់យើងជាដំបូងដែលនិយាយអំពីក្រសួងកសិកម្មបានឲ្យដឹងថានៅក្នុងរយៈពេល9ខែឆ្នាំ2021នេះកម្ពុជាសម្រេចការនាំចេញផ្លែចេកស្រស់ប្រមាណ 343,812 តោនកើនឡើងជាង 46% បើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2020របាយការណ៍ក្រសួងកសិកម្មក្នុងចំណោមផ្លែចេកស្រស់នេះត្រូវបាននាំចេញទៅកាន់គោលដៅប្រទេសចិនចំនួន 301,000 តោនប្រទេសវៀតណាមចំនួន 41,000 តោនជប៉ុនជាង 533 តោននិងប្រទេសសិង្ហបុរីជាង 480 តោនលោកអាញាហ៊ុនឡាក់នាយកក្រុមហ៊ុន Longman Agriculture ដែលវិនិយោគលើចំការចេកទំហំរាប់រយហិកតានៅខេត្តកំពតបានឲ្យដឹងថានៅក្នុងឆ្នាំ2021នេះគឺមានដំណឹងល្អចំពោះការវិនិយោគលើដំណាំចេកដែលរាប់ទាំងតនផលប្រមូលបាននិងបរិមាណនៃការនាំចេញមានសន្ទុះកើនឡើងខ្លាំងធៀបនឹងឆ្នាំកន្លងទៅដូចមានលំនឹងល្អសម្រាប់ឆ្នាំ2021ហ្នឹងណាបាទប្រៀបធៀបឆ្នាំមុនហ្នឹងគឺទាំងទិន្នផលការពង្រីកការដាំដុះបន្ថែមហើយនឹងលំនឹងទីផ្សារហ្នឹងដូចជានៅថេបានល្អជាយើងស្គាល់ថាវិស័យផលិតកម្មជាតិនៃការនាំចេញនឹងដូចជាមាននៅតែមានសន្ទុះចឹងសូមជម្រាបជូនផងដែរថាផ្លែចេកស្រស់របស់កម្ពុជានាំចេញទៅទីផ្សារចិនបានបង្ហាញនៅកំណើនយ៉ាងរហ័សចាប់តាំងពីប្រទេសយក្សក្នុងតំបន់អាស៊ីខាងកើតមួយនេះយល់ព្រមឲ្យមានការនាំចេញដោយផ្ទាល់ទៅកាន់ទីផ្សារខ្លួនកាលពីឆ្នាំ2019ក្រោយពីការចរចាអស់រយៈពេលយ៉ាងយូរនឹងក្រុមហ៊ុនរបស់ចិនបានចាប់ដៃគូជាមួយនឹងក្រុមហ៊ុនក្នុងស្រុកវិនិយោគលើការដាំដុះចេកអំបូងលឿនលើទឹកដីកម្ពុជាលោកហ៊ុនឡាក់បានឲ្យដឹងទៀតថាតាមគម្រោងផែនការក្រុមហ៊ុនលោកក្រុងនិងពង្រីកការដាំចេកបន្ថែម200ហិកតាទៀតខណៈដែលផ្ទៃដីជាង400ហិកតាបានប្រមូលផលកាលពីឆ្នាំ2019ដោយបាននាំចេញផ្លែចេកនេះទៅប្រទេសចិនសម្រាប់បានជាង 20,000 តោនប៉ុន្តែយ៉ាងណាចំពោះផែនការពង្រីកការវិនិយោគបន្ថែមនេះគឺស្ថិតនៅក្នុងភាពប្រយ័ត្នប្រយែងខ្ពស់នៃប្រកួតប្រជែងអ្នកវិនិយោគផ្សេងទៀតនិងនៅតែបន្តឃ្លាំមើលអំពីស្ថិរភាពទីផ្សារផងដែរនៅកម្ពុជាយើងគឺថាច្រើនបំផុតហ្នឹងគឺចូលទៅទីផ្សារប្រទេសចិនហ្នឹងឯងតារាបណាជារបស់កម្ពុជាយើងពង្រីកទៅទីផ្សារប្រទេសដទៃទៀតយើងបើកចេញទៅឈឹមបូព៌ាទៅអឺរ៉ុបអាមេរិកអីហ្នឹងបានថែមទៀតអាហ្នឹងគឺកំណើននៃការនាំចេញហើយនឹងពង្រីកផ្នែកខាងផលិតកម្មដាំដុះវាមិនជាបញ្ហាអីទេតែបើយើងចូលលើបច្ចុប្បន្ននេះមើលទៅលើការនាំចេញទៅគោលដៅចិនធំជាងគេនោះគឺត្រូវតែប្រយ័ត្នដែរកុំឲ្យផលិតលឿនពេកខ្លាចផលិតលើសនឹងតម្រូវការវាអាចនាំឲ្យមានបញ្ហាគុតចែងខ្លាំងប៉ុន្តែនឹងផលិតនឹងតម្រូវការហ្នឹងសូមជម្រាបជូនផងដែរថានៅក្នុងរយៈពេល9ខែឆ្នាំ2021នេះលទ្ធផលនៃការនាំចេញកសិផលកម្ពុជាទៅកាន់គោលដៅ90ប្រទេសសម្រាប់បាន76លានតោនដោយនៅក្នុងនោះនាំចេញទៅវៀតណាមជាង 64% ថៃជាង 21% ចិនជាង 9% និងគោលដៅប្រទេស87ផ្សេងទៀតជាង 4% តែប៉ុណ្ណោះ